សួស្តីគឺយើងថ្ងៃនេះគឺយើងបន្តទៅចែកគ្នាដែលទៅជាមួយនឹងសញ្ញាណនៃភាពជាប់ហើយយើងនឹងពិនិត្យទៅលើលទ្ធផលសំខាន់មួយចំនួនបន្ថែមទៀតនៅថ្ងៃនេះដែលទៅជាមួយនឹងភាពជាប់អញ្ចឹងលទ្ធផលទី1ដែលយើងនឹងទៅចែកគ្នាគឺទ្រឹស្បត់តម្លៃកណ្ដាលអញ្ចឹងទ្រឹស្បត់តម្លៃកណ្ដាលនេះគឺត្រូវប្រើសមត្ថកម្មដែលថា F គឺជាអនុគមជាប់នៅលើចន្លោះបិទ AB បើសិនជាយើងមាន E0 ជាតម្លៃមួយដែលនៅចន្លោះ FA ហើយនិង FB នោះគឺយើងអាចរើសបាន X0 ជារបស់ចន្លោះបើក AB ដែល F នៃ X0 ស្មើនឹង Y0 ចឹងការអនុវត្តនៃទ្រឹស្បត់តម្លៃកណ្ដាលនេះគឺយើងនឹងពិភាក្សានៅពេលបន្តិចទៀតពាក់ព័ន្ធជាមួយនឹងការបង្ហាញថាសមីការមួយមានរឹសនៅលើចន្លោះបើកAB ទូទៅណាមួយនៅក្រោមលក្ខខណ្ឌដែលថា F គឺជាអនុគមជាប់កាលយើងពិនិត្យទៅលើសម្រាប់បញ្ជាក់នៃទ្រឹស្បត់សំខាន់មួយនេះគឺយើងអាចសន្មតថា Y0 គឺធំជាង FA ដាច់ខាតហើយតូចជាង FB ដាច់ខាតព្រោះទិសដៅរបស់យើងតាមពិតទៅគឺយើងចង់រក X0 មួយជារបស់ចន្លោះបើក AB ដែលមិនរួមបញ្ចូលចំណុចខាងចុងបាទចឹងដើម្បីស្រាយថាមាន X0 មួយដែល F នៃ X0 ស្មើជាមួយនឹង Y0 គឺយើងពិចារណាទៅលើសំណុំគឺជាសំណុំនៃធាតុ X ទាំងឡាយថាជារបស់ចន្លោះបិទ AB ដែល Fx ទូជាង Y0 ឥឡូវយើងមើលសំណុំគឺជាសំណុំបែបនេះទី1គឺជាសំណុំមិនទៅទេគឺជាសំណុំរងនៃចន្លោះបិទ AB ហើយជាសំណុំទាល់បាទចឹងសរុបមកវិញគឺមានន័យថាគឺជាសំណុំរងទាល់មិនទៅទេនៃ AR ចឹងតាមលក្ខណៈនៃ Supremo គឺSup គឺជាចំនួនកំណត់បានដែលយើងតាំងដោយ X0 ចឹងទិសដៅរបស់យើងគឺស្រាយថា X0 គឺជារបស់ចន្លោះបើក AB ដែល F នៃ X0 ស្មើនឹង Y0 ជានៅត្រង់នេះគឺពាក់ព័ន្ធជាមួយនឹងលក្ខណៈប៉ាន់ស្មាននៃគូលើតូចជាងគេគឺយើងអាចរកបានស្វីតធាតុនៃដែលរួមទៅដល់ X0 ហើយដោយសារតែគឺជាសំណុំទាល់វាជាសំណុំរងនៃចន្លោះបិទ AB យើងទាញបានថា X0 គឺជារបស់ចន្លោះបិទ AB បន្ថែមពីលើនេះគឺយើងមាននិយមន័យនៃភាពជាប់តាមលក្ខណៈ switch ហើយផ្សំផ្គុំជាមួយនឹងនិយមន័យនៃនោះគឺយើងបាន M នៃ X0 គឺជា limit នៃ F នៃ Xn បាទអញ្ចឹងនៅត្រង់នេះគឺយើងប្រើភាពជាប់នៃអនុគម F តាមបែប switch ប៉ុន្តែ limit នេះគឺតូចជាងឬស្មើជាមួយនឹង Y0 តាមនិយមន័យនៃ យើងនឹងស្រាយថា M នៃ X0 គឺត្រូវតែស្មើជាមួយនឹង Y0 បាទនេះជាអ្វីដែលយើងនឹងស្រាយនៅពេលបន្តិចទៀតជាដើម្បីស្រាយបែបនេះគឺយើងសន្មតដោយផ្ទុយពីការពិតថា M នៃ X0 គឺតូចជាង Y0 ហើយយើងនឹងទទួលបានរឿងរ៉ាវមួយដែលផ្ទុយពីការពិតបាទយើងបានអនុគម Y ដកជាមួយនឹង Fx គឺជាអនុគមជាប់នៅលើចន្លោះបិទ A បើក B ដែលតម្លៃនៅត្រង់ x ស្មើជាមួយនឹង X0 គឺវិជ្ជមានដោយសារ M នៃ X0 ដូចជា Y0 ដូច្នេះយើងមើលអនុគមជាប់ហើយតម្លៃនៅត្រង់ X0 គឺវិជ្ជមានគឺយើងអាចជ្រើសយក epsilon 1ហើយនឹង x1 ដែលធំជាង x0 នោះគឺយើងនឹងមានតម្លៃនៃអនុគមនៅត្រង់ x1 គឺ y0 ដល់ m x1 ធំជាង epsilon ធំជាង0គឺមានន័យថាយើងមាន x1 គឺជារបស់បាទហើយអ្វីដែលសំខាន់នៅត្រង់នេះគឺ x1 ធំជាង x0 ដែលជា supremum នៃយើងបញ្ជាក់ថាមានធាតុនៃដែលធំជាង supremum នេះគឺជារឿងមួយដែលផ្ទុយពីការពិតគឺមានន័យថា
y0 គឺស្មើជាមួយនឹង ma0 ប៉ុន្តែអ្វីដែលយើងបានសន្មតនៅខាងលើគឺ fa ទួយជាង y0 ទួយជាង ab យ៉ាងនោះគឺយើងទាញបានថា a0 គឺអត់អាចស្មើជាមួយនឹង a ឬ b នោះទេយ៉ាងគឺ a0 ជារបស់ចន្លោះបើក a ទេយ៉ាងសរុបមកវិញគឺយើងបានស្រាយថាមាន a0 មួយជារបស់ចន្លោះបើក a ទេដែល m នៃ a0 ស្មើនឹង y0 នេះគឺជាសម្រាប់វិជ្ជានៃទស្សបត្តិតម្លៃកណ្ដាលឥឡូវយើងពិនិត្យមើលអនុវត្តមួយនៃទស្សបត្តិតម្លៃកណ្ដាលតើតើជាមួយនឹងការបង្ហាញថាសមីការមានចម្លើយនៅចន្លោះបើកណាមួយសមីការដែលយើងនឹងពិនិត្យគឺទម្រង់ x លោនៃពែនៃ x ដក1ស្មើ0ហើយយើងព្យាយាមប្រើទស្សបត្តិមួយនេះដើម្បីបង្ហាញថាវាមានឬនៅក្នុងចន្លោះបើក1ទៅយើងអាចតាំង fx ស្មើជាមួយនឹង x លោនៃពែនៃ x ដក1ចឹង fx គឺជាអនុគមជាប់នៅលើចន្លោះបិទ1ទៅបាទយើងឆែកមើល f នីមួយគឺស្មើនឹងដក1អវិជ្ជមាន m នៃគឺស្មើជាមួយនឹងដក1 1.7 ដល់ 8ចឹងនៅត្រង់នេះគឺវិជ្ជមានយើងប្រើទស្សបត្តិតម្លៃកណ្ដាលរបស់ l ស្មើជាមួយនឹង0ក្នុងករណីនេះគឺយើងមាន f1 ដូចជា l ដូចជា m នៃយើងទាញបានថាវាមានចំនួនពិតមួយនៅចន្លោះបើក1ដែល f នៃ c ស្មើជាមួយនឹង0ឬក៏យើងសរសេរជាទម្រង់សមីការ c ដូចនៃ n នៃ c ដក1ស្មើជាមួយនឹង0ចឹងទស្សបត្តិតម្លៃកណ្ដាលនេះគឺគ្រាន់តែធានាថាសមីការមានចម្លើយនៅលើចន្លោះណាមួយក៏ប៉ុន្តែគឺมันបានបង្ហាញនៅមុខមាត់នៃចម្លើយស្មើនឹងប៉ុន្មាននោះទេចឹងយើងត្រូវការវិទ្យាសាស្ត្របន្ថែមទៀតនៅពេលដែលយើងព្យាយាមរកចម្លើយវិទ្យាសាស្ត្រមួយដែលយើងបង្ហាញនៅទីនេះគឺហៅថាជាវិទ្យាសាស្ត្រ Newton ឬក៏ទូទៅជាងនេះយើងហៅថា Newton Raphson អញ្ចឹងវិទ្យាសាស្ត្រនេះគឺប្រើដើម្បីប៉ាន់ស្មានចម្លើយរបស់សមីការទម្រង់ទូទៅគឺ fx ស្មើជាមួយនឹង0ហើយដើម្បីប្រើវិទ្យាសាស្ត្រនេះគឺទាមទារនៅ derivative នៃអនុគមជានៅត្រង់នេះគឺយើងមិនទាន់ជជែកគ្នាលម្អិតថាតើវិទ្យាសាស្ត្រមួយនេះប្រើយ៉ាងម៉េចនោះទេបាទចឹងនោះគឺនៅក្នុង derivative គឺយើងនឹងជជែកគ្នាបន្ថែមទៀតក៏ប៉ុន្តែតាមរយៈវិទ្យាសាស្ត្រ Newton គឺយើងអាចប៉ាន់ស្មានចម្លើយរបស់សមីការនេះគឺស្មើនឹង 1.7632 បាទចឹងហ្នឹងគឺយើងសំគុំជាមួយនឹងទស្សបត្តិតម្លៃកណ្ដាលបូកជាមួយនឹងវិទ្យាសាស្ត្រ Newton ដើម្បីឈានទៅដល់ការរកចម្លើយប៉ាន់ស្មាននៃសមីការរបស់យើងបាទឥឡូវយើងពិនិត្យទៅលើចំណុចមួយទៀតដែលពាក់ព័ន្ធជាមួយនឹងភាពជាប់នឹងសំណុំ connect បើសិនជាយើងមានគឺជាសំណុំ connect នៃ R បាទណាយើងរំលឹកឡើងវិញសំណុំ connect នៃ R គឺជាចន្លោះហើយយើងសន្មតថា F ជាអនុគមពី ទៅ R គឺជាអនុគមជាប់នោះ M នៃ គឺជាសំណុំ connect ចឹងនៅត្រង់នេះគឺយើងអាចនិយាយខ្លីថារូបភាពជាប់នៃសំណុំ connect គឺជាសំណុំ connect រូបភាពជាប់នៃចន្លោះមួយគឺជាចន្លោះមួយបាទចឹងនៅត្រង់នេះគឺយើងមានសម្រាប់បញ្ជាក់តទៅជាមួយនឹងទស្សបត្តិមួយនេះឥឡូវយើងមានសមត្ថកម្មគឺជាសំណុំ connect នោះគឺជាចន្លោះមួយហើយដើម្បីបង្ហាញថា f គឺជាចន្លោះមួយអញ្ចឹងគឺយើងយកពីធាតុ x y ជារបស់ f ដែល x ដូចជា y យើងយក z ជារបស់ r ទូទៅដែលនៅចន្លោះ x ហើយនឹង y ដែរនោះគឺយើងត្រូវស្រាយថា z ក៏ជារបស់ m ដែរយើងសមត្ថកម្មទាំងនេះគឺយើងអាចរកបាន AB ជារបស់ដែល FA ស្មើជាមួយនឹង x
AB ស្មើជាមួយនឹង E ការ៉េបាទអញ្ចឹងក៏មានន័យថាយើងនឹងមានវិសមភាព FR ដូចជាង Z ដូចជាង FB អញ្ចឹងដោយសារតែ គឺជាចន្លោះមានន័យថាយើងមានចន្លោះបិទ AB គឺជាសំណុំរងនៃ ហើយយើងប្រើទិសមាត់តម្លៃកណ្ដាលគឺយើងអាចរកបានចំណុច C ជារបស់ចន្លោះបើក AB ដែលឲ្យរូបភាពទៅ Z តាមរយៈ F យ៉ាងគឺមានន័យថា Z ជារបស់ FE ដែលបញ្ជាក់ថា FE នេះក៏ជាចន្លោះដែរអញ្ចឹងតាមពិតទៅអ្វីដែលយើងពិភាក្សាមកដល់ពេលនេះគឺយើងមានរឿងរ៉ាវសំខាន់ដែលជាមួយនឹងសញ្ញានៃភាពជាប់តែពីលើកមុនគឺយើងបានជជែកគ្នាតើតើជាមួយនឹងសំណុំកំបាក់រូបភាពជាប់នៃសំណុំកំបាក់គឺជាសំណុំកំបាក់ឥឡូវគឺយើងមានរូបភាពជាប់នៃសំណុំកណិចគឺជាសំណុំកណិចបាទចឹងនេះគឺជាលទ្ធផលនៃការចេញអំពីសញ្ញានៃភាពជាប់យើងអាចពិនិត្យទៅលើភាពជាប់ទៅលើសំណុំមុននឹងឈានទៅដល់សញ្ញានៃភាពជាប់មួយទៀតដែលខ្លាំងជាងភាពជាប់ធម្មតាដែលយើងហៅថាភាពជាប់ស្មើក៏ប៉ុន្តែមុននឹងពិភាក្សាអំពីសញ្ញានៃភាពជាប់ស្មើគឺយើងស្វែងយល់អំពីភាពជាប់នៅលើសំណុំទូទៅបើសិនជាយើងមានអនុគម F ពី A ទៅ A យើងមាន B គឺជាសំណុំរងនៃ A យើងនិយាយថា F ជាប់នៅលើ B បើសិនជា F ជាប់ត្រង់គ្រប់ចំណុចនៃ B នៅក្នុងផ្នែកនេះគឺយើងពិចារណាទៅលើចន្លោះបើក AB យើងកំណត់សំណុំ F ដក1នៃចន្លោះបើក AB គឺជាសំណុំនៃ x ទាំងឡាយណាជារបប R ដែល A ដូចជា Fx ដូចជា FB ជាស្ដែងឲ្យយើងមើលអនុគម x ការ៉េបើសិនជាគ្នាយើងមាន A គឺជាសំណុំបើកចឹងសំណួរនៅត្រង់នេះសួរថាតើ FA ជាសំណុំបើកឬទេចម្លើយគឺមិនពិតជាទូទៅទេជាស្ដែងដូចជា A គឺស្មើជាមួយនឹងចន្លោះបើកដក1ទៅ1ប៉ុន្តែរូបភាពតាមរយៈ Fx ដែលស្មើជាមួយនឹង x ការ៉េគឺចន្លោះបិទ0បើក1ដែលមិនមែនជាសំណុំបើកប៉ុន្តែរូបភាពច្រើននៃចន្លោះបើកដក1ហើយនឹង1គឺគ្នាយើងនៅក្នុងករណីនេះគឺទទួលបានចន្លោះបើកដក1ហើយនឹង1វានៅតែជាចន្លោះបើកចឹងនៅត្រង់នេះគឺជារឿងមួយដែលល្អពាក់ព័ន្ធជាមួយនឹងលក្ខណៈមួយនេះដែលយើងនឹងជួយនៅពេលបន្តិចទៀតអញ្ចឹងគ្នាយើងពិនិត្យមើលរឿងល្អគឺនៅត្រង់នេះតើតើជាមួយនឹងភាពជាប់បើសិនជាយើងមានអនុគម F ពី R ទៅ R អនុគម F ជាប់នៅលើ R លុះប្រើតែរូបភាពច្រាស់នៃចន្លោះបើកជាសំណុំបើកនៅក្នុង R ហើយទ្រឹស្ដីមួយនេះគឺយើងនឹងប្រើទូទៅសម្រាប់កំណត់និយមនៃភាពជាប់នៅលើលំហតូប៉ូផងដែរបាទតែឥឡូវគឺយើងបដោតទៅលើតែទៅលើ R ចឹងយើងពិនិត្យទៅលើសម្រាប់បញ្ជាក់នៃទ្រឹស្បត់មួយនេះដោយសារឥឡូវគឺគ្នាយើងឃើញមានឆ្នោតសមមូលលុះត្រាតែបានចឹងគឺយើងស្រាយទៅស្រាយមកឥឡូវយើងស្រាយទៅសន្មតថា F ជាប់នៅលើ R យើងតាំង AB គឺជាចន្លោះបើកទូទៅជាគោលបំណងគឺយើងចង់ស្រាយថារូបភាពច្រាស់នៃចន្លោះបើកគឺជាសំណុំបើកចឹងដើម្បីស្រាយថាសំណុំមួយគឺជាសំណុំបើកគឺយើងស្រាយថាគ្រប់ចំណុច C ជារបស់សំណុំនោះយើងអាចរើសបានវ៉ាស៊ីណានៃ C ដែលនៅក្នុងសំណុំនោះទាំងស្រុងបាទចឹងនៅក្នុងករណីនេះគឺគ្នាយើងត្រូវរក delta វិជ្ជមានហើយ B delta C គឺជាសំណុំរងនៃ F ដក1នៃចន្លោះបើក AB ហើយយើងយក C ទូទៅជារបស់ F ដក1នៃចន្លោះបើក AB នោះតាមនិយមន័យយើងមាន AC ជារបស់ចន្លោះបើក AB បាទដែលជាចន្លោះបើកចឹងបើវាជាចន្លោះបើកមានន័យថាគ្នាយើងអាចរកបាន B epsilon FC
ជាសំណុំរងនៃចំណងបើក AB តមកទៀតយើងប្រើលក្ខខណ្ឌភាពជាប់ចឹងដោយសារ F ជាប់គឺយើងអាចរកបាន delta វិជ្ជមានដែល x ជារបស់ b delta c នោះគ្នាយើងនឹងមាន fx គឺជារបស់ b epsilon នៃ fc ចឹងដើម្បីបង្ហាញថានេះគឺជា delta voisina ដែលយើងកំពុងតែរើចឹងគឺយើងយក x គឺជារបស់ b delta c នោះ fx គឺជារបស់ b epsilon fc ហើយ b epsilon fc នេះគឺជាសំណុំរងនៃចន្លោះបើក AB ចឹងតែយើងអាចសរសេរបានថា x គឺជារបស់ f ដក1នៃចន្លោះបើក AB ដូច្នេះគឺគ្នាយើងអាចទាញបានថា b delta c បាទគឺជាសំណុំរងនៃ f ដក1នៃចន្លោះបើក AB ដែលបញ្ជាក់ថា f ដក1នៃចន្លោះបើក AB គឺជាសំណុំបើកចឹងនៅក្នុងករណីនេះគឺគ្នាយើងបានឃើញនៅសម្រាប់បញ្ជាក់មួយខាងឥឡូវគឺយើងស្រាយបញ្ជាក់មួយខាងទៀតដែលសន្មតថា f ដក1នៃចន្លោះបើក AB នេះគឺជាសំណុំបើកចំពោះគ្រប់ AB ជារបស់ R ហើយគោលបំណងគឺយើងចង់បង្ហាញថា f គឺជាអនុគមជាប់នៅលើ R ជាប់លើ R មានន័យថាជាប់ត្រង់គ្រប់ចំណុច C ទូទៅជារបស់ R យ៉ាងគឺយើងត្រូវរក delta វិជ្ជមានដែលតម្លៃដាច់ខាតនៃ x ដក c ដូចជាង delta នាំឲ្យតម្លៃដាច់ខាតនៃ fx ដក fc ដូចជាង epsilon ឥឡូវគឺយើងប្រើភាសា Voisina ដើម្បីសរសេររឿងរ៉ាវដែលយើងចង់បានចឹងយើងមើលតម្លៃដាច់ខាតនៃ x ដក c ដូចជាង delta មានន័យថា x ជារបស់ b delta c នាំឲ្យតម្លៃដាច់ខាតនៃ fx ដក fc ដូចជាង epsilonចឹងភាសា Voisina គឺ fx ជារបស់ b epsilon នៃ fc ប៉ុន្តែឥឡូវគឺយើងមាន b epsilon នៃ fc គឺជាសំណុំបើកចឹងរូបភាពច្រាស់របស់វាគឺជាសំណុំបើកតាមការសន្មតរបស់គេឥឡូវយើងពិនិត្យមើល c គឺជារបស់ f ដក1 b epsilon នៃ fc ហើយនេះពីព្រោះ fc គឺជារបស់ b epsilon fc ចឹងគ្នាយើងអាចរកបាន delta វិជ្ជមានដែល b delta c គឺជាសំណុំរងនៃ f ដក1 b epsilon fc តាមនិយមន័យនៃសំណុំបែបចឹងចុងក្រោយបើសិនជាយើងយក x គឺជារបស់ b delta c ហើយយើងដឹងថា b delta c នេះគឺជាសំណុំរងនៃ f ដក1 b epsilon fc នោះគ្នាយើងនឹងមាន fa គឺជារបស់ b epsilon fc ដូចអ្វីដែលយើងចង់បានត្រូវជាមួយនឹងនិយមន័យនៃអនុគមជាប់នៅត្រង់ចំណុច C ហើយដោយសារ C នេះគឺទូទៅដែលបញ្ជាក់ថា F របស់យើងគឺជាប់នៅលើ R បាទនេះគឺជាលក្ខណៈវិនិច្ឆ័យភាពជាប់ដែលយើងប្រើរូបភាពច្រាស់បាទរូបភាពច្រាស់នៃចំណុចបើក AB គឺជាចំណុចបើកអញ្ចឹងរឿងដែលយើងបានជជែកគ្នាតទៅជាមួយនឹងភាពជាប់នៅលើចំណុចបើកគឺវាពាក់ព័ន្ធជាមួយនឹងសញ្ញាណមួយទៀតដែលយើងហៅថាភាពជាប់ស្មើនៃអនុគមជាងភាពជាប់ស្មើនេះគឺមានភាពខ្លាំងជាងភាពជាប់ធម្មតាហើយជាទូទៅបើយើងនិយាយអំពីភាពជាប់ស្មើគឺជាប់នៅលើសំណុំបាទនៅពេលយើងនិយាយអំពីភាពជាប់ធម្មតាគឺយើងមានភាពជាប់នៅត្រង់ចំណុចណាមួយយើងមានភាពជាប់នៅលើសំណុំទាំងមូលប៉ុន្តែភាពជាប់ស្មើគឺជាប់នៅលើសំណុំចឹងអ្វីដែលគ្នាយើងសង្កេតឃើញនៅត្រង់នេះគឺមានពាក្យថាស្មើជាភាសាអង់គ្លេសគឺ uniform continuity នៅត្រង់នេះគឺមានន័យថាជំរើសនៃ delta គឺដូចគ្នាចំពោះគ្រប់ចំណុចទាំងអស់ឥឡូវយើងពិនិត្យទៅលើនិយមន័យមុននឹងយើងពិនិត្យទៅលើលទ្ធផលសំខាន់មួយដែលជាមួយនឹងភាពជាប់ស្មើនេះគឺគ្រប់អនុគមជាប់នៅលើចន្លោះបិទ AB ជាអនុគមជាប់ស្មើឬទូទៅជាងនេះគឺយើងនិយាយថាគ្រប់អនុគមជាប់នៅលើសំណុំកំប៉ាក់ជាអនុគមជាប់ស្មើឥឡូវបើសិនជាយើងយកអនុគម F ពី E ទៅ R
យើងនិយាយថា f ជាប់ស្មើនៅលើ e បើសិនជាចំពោះគ្រប់ epsilon វិជ្ជមានគ្រប់ x y ជារបស់ e មាន delta ដូចគ្នាគឺវិជ្ជមាននៅពេលដែលតម្លៃនៃខាតនៃ x ដល់ y ដូចជាង delta នាំឲ្យតម្លៃនៃខាតនៃ fx ដល់ fy ដូចជាង epsilon ចឹងជំរឿសនៅត្រង់នេះគឺ delta អាស្រ័យតែទៅលើ epsilon ប៉ុន្តែនៅក្នុងភាពជាប់ delta របស់យើងគឺអាស្រ័យជាមួយនឹង epsilon អាស្រ័យជាមួយនឹងចំណុចជាប់មានន័យថាជាប់នៅត្រង់ចំណុចផ្សេងគ្នាគឺអាចមាន delta ផ្សេងគ្នាក៏ប៉ុន្តែសម្រាប់ភាពជាប់ស្មើគឺ delta ដូចគ្នាទាំងអស់បាទអត់មានប្រកាន់ចំណុចណាមួយនោះទេបាទអាហ្នឹងគឺភាពជាប់ស្មើចឹងនៅត្រង់នេះគឺយើងអាចទាញបានចេញពីនិយមន័យនេះថាទី1អនុគមជាប់ស្មើជាអនុគមជាប់នៅត្រង់គ្រប់ចំណុច A ជារបស់ E យើងគ្រាន់តែយក Y ស្មើជាមួយនឹង A នៅក្នុងនិយមន័យនោះគឺយើងនឹងមានឆ្នាប់នាំឲ្យបាយនៃខាត x ដល់ A ដូចជា delta នាំឲ្យ fx ដល់ fa ដូចជា epsilon ដែលបញ្ជាក់ថា limit នៃ fx នៅពេលដែល x ខិតទៅរក A ស្មើជាមួយនឹង fa ក៏ប៉ុន្តែភាពជាប់មិននាំឲ្យភាពជាប់ស្មើជាទូទៅនោះទេវាជាអនុគមមួយនៅលើ x ហើយបើសិនជាយើងជ្រើសយក e គឺចន្លោះបាន0 1ណាវាជាអនុគមជាប់នៅលើ e ក៏ប៉ុន្តែវាអត់ជាប់ស្មើនៅលើ e នោះទេបញ្ហាសម្រាប់អនុគមមួយនៃ x នេះគឺនៅត្រង់ថាបើសិនជា x នៅក្បែរ0នោះគឺយើងត្រូវជ្រើសយក delta ឲ្យតូចជាងករណីដែល x មិននៅក្បែរ0ចឹងមានន័យថា delta គឺវាមិនដូចគ្នាចំពោះគ្រប់ចំណុចទាំងអស់ទេឥឡូវយើងពិនិត្យមើលយើងអាចមើលថាហេតុអីបានជា fx ស្មើនឹង x មិនមែនជាអនុគមជាប់ស្មើនៅលើចន្លោះបើក0 1បើយើងយក epsilon ស្មើមួយលើ n វាមាន delta វិជ្ជមានដែលបែបដាច់ខាតនៃនេះគឺ fx ក៏ជាមួយនឹង f នៃ y បាទចេញតាមជំរឿនរបស់យើងគឺបែបដាច់ខាតនេះគឺដូចជា epsilon ដែលស្មើជាមួយនឹង1លើ n បាទយើងពិនិត្យមើលនៅពេលដែល x ដល់ y ដូចជា delta បាទអញ្ចឹងគឺយើងទាញបានចេញពីវិសមភាពខាងលើ delta ដូចជា y ចែកជាមួយនឹង n ចំពោះគ្រប់ x y ជារបស់ចំណោះបើក0 1តែបើសិនជាយើងយក y ស្មើជាមួយនឹង x បូក delta លើ2នោះទី1គឺយើងមានលក្ខខណ្ឌបែបនៃការ x ដល់ y ដូចជា delta គឺផ្ទៀងផ្ទាត់ហើយយើងជំនួសចូលទៅក្នុងវិសមភាពសម្រាប់ delta មិញគឺយើងឃើញថា delta ដូចជា 2x ការ៉េនៅលើ 2n ដល់ x ចំពោះគ្រប់ x ជារបស់ចន្លោះបើក0 1ប៉ុន្តែបើសិនជាយើងឲ្យ x កាន់តែជា0ពីខាងស្ដាំនោះគឺយើងនឹងទទួលបាន delta ស្មើ0តែផ្ទុយអំពីការពិតដែលថា delta វិជ្ជមានចឹងមានន័យថាអនុគមមួយលើ x គឺមិនជាប់ស្មើនៅលើចន្លោះបើក0 1ទេឥឡូវយើងមើលឧទាហរណ៍មួយចំនួននៃអនុគមជាប់ស្មើគឺប្រភេទអនុគម linear ជាក់ស្ដែងដូចជា fx ស្មើជាមួយនឹង 3x បូក5នេះគឺជាអនុគមជាប់ស្មើនៅលើ a យើងគ្រាន់តែផ្ទៀងផ្ទាត់លក្ខខណ្ឌនៅក្នុងនិយមន័យហើយយើងពិនិត្យមើលជំរឿសនៃ delta របស់យើងនៅក្នុងករណីនេះគឺ epsilon លើ3អាស្រ័យតែជាមួយនឹង epsilon នោះទេហើយជំរឿសមួយនេះគឺនឹងធ្វើឲ្យតម្លៃនៃខាតនៃ fx ដល់ fy ដូចជា epsilon ត្រង់នេះគឺយើងយក epsilon វិជ្ជមានយើងជ្រើសយក delta ស្មើជាមួយនឹង epsilon លើ3នៅពេលដែលតម្លៃនៃខាតនៃ x ដល់ y ដូចជា delta នោះគឺយើងពិនិត្យមើលតម្លៃនៃខាតនៃ fx ដល់ fy គឺពិតជាដូចជា epsilon មែនតាមរយៈជំរឿសនៃ delta អញ្ចឹងនេះគឺត្រូវជាមួយនឹងនិយមន័យនៃអនុគមជាប់ស្មើដែលយើងបានឃើញនៅខាងលើបាទឥឡូវយើងមើលអនុគម x ការ៉េហើយយើងជ្រើសយក e គឺជាចន្លោះបិទ0 3ហើយយើងអាចបង្ហាញថា f ជាអនុគមជាប់ស្មើនៅលើ e បាទអញ្ចឹងមិនខុសពីមុនទេគឺយើងព្យាយាមជ្រើសយក delta បាទស្មើជាមួយនឹង epsilon លើ6នៅក្នុងករណីនេះ
យើងពិនិត្យទៅលើតម្លៃនៃខាតនៃ fx ដល់ fy នៅពេលដែលយើងមានតម្លៃនៃខាតនៃ x ដល់ y ដូចជា delta ហើយដោយសារ x ហើយនិង y គឺជារបស់ចន្លោះបិទ0 3យើងមានតម្លៃនៃខាតនៃ x បូក y យ៉ាងច្រើនគឺ6យ៉ាងនៅត្រង់នេះគឺធ្វើឲ្យយើងទទួលបានតម្លៃនៃខាតនៃ fx ដល់ fy ដូចជា epsilon ជានេះគឺពិចារណាថា f ដែលស្មើជាមួយនឹង x ការ a គឺជាអនុគមជាប់ស្មើនៅលើចន្លោះបិទ0 3ក៏ប៉ុន្តែគ្នាយើងក៏មានរឿងរ៉ាវមួយទៀតតែអ្វីដែលយើងឃើញឧទាហរណ៍នៅខាងលើមិញយើងព្យាយាមបង្ហាញថា f ជាអនុគមជាប់ស្មើនៅលើ e ដល់ឥឡូវយើងមើលអ្វីដែលយើងបានឃើញនៅក្នុងឧទាហរណ៍ទាំងពីរខាងលើមិញគឺយើងសិក្សាភាពជាប់ស្មើដោយប្រើនិយមន័យបាទអាចថានិយមន័យ epsilon delta យើងក៏មានភាពជាប់ស្មើតាមបែប Sweet បើសិនជាយើងពិនិត្យមើលសម្រាប់អនុគម f ពី e ទៅ a ហើយយើងនិយាយថា f គឺជាអនុគមជាប់ស្មើនៅលើ e បើសិនជាចំពោះគ្រប់ Sweet xn yn នៅក្នុង e ដែល Sweet នៃផលដក xn yn គឺរួមទៅដល់0នោះគឺយើងនឹងមាន Sweet នៃផលដករវាងរូបភាពគឺ f នៃ xn ដល់ f yn នេះក៏រួមទៅដល់0ដែរចេញពីនិយមន័យនេះគឺយើងមានលក្ខណៈវិនិច្ឆ័យនៃភាពមិនជាប់ស្មើយើងដើម្បីបង្ហាញថាអនុគម f1 គឺមិនជាប់ស្មើនៅលើ e យើងគ្រាន់តែជ្រើសយក Sweet xn yn នៅក្នុង e ដែលតម្លៃនៃខាតនៃ xn ដល់ yn រួមទៅដល់0ក៏ប៉ុន្តែតម្លៃនៃខាតនៃផលដករបស់រូបភាព f នៃ xn ដល់ f នៃ yn ធំជាងឬស្មើជាមួយនឹង m យើងគ្រប់ m វិជ្ជមានអញ្ចឹងនៅត្រង់នេះគឺយើងអាចបានថា f វិជ្ជាអនុគមមិនជាប់ស្មើនៅលើ e បែបជាក់ស្ដែងដូចជាអនុគម fx ស្មើជាមួយនឹង x ការ៉េចឹង fx ស្មើជាមួយនឹង x ការ៉េនេះមិញគ្នាយើងឃើញហើយឧទាហរណ៍របស់យើងគឺនៅលើចន្លោះបិទ0 3ឬក៏ចន្លោះបិទផ្សេងទៀតគឺយើងនឹងមាន f គឺជាអនុគមជាប់ស្មើតែប៉ុន្តែបើសិនយើងយក r ស្មើជាមួយនឹង e នោះ f មិនមែនជាអនុគមជាប់ស្មើទេចឹងយើងអាចស្រាយបានដោយគ្រាន់តែយើងជ្រើសយក Sweet xn ស្មើជាមួយនឹង yn ស្មើជាមួយនឹង n បូក1លើ n បាទចឹងនៅក្នុងនេះគឺយើងមានតម្លៃនៃខាតនៃ n ដល់ yn ស្មើ1លើ n គឺរួមទៅដល់0ក៏ប៉ុន្តែតម្លៃនៃខាតនៃ fxn ដល់ fyn គឺធំជាងឬស្មើជាមួយនឹង2ហើយយើងអាចយក m ធំស្មើនឹង2តែបញ្ជាក់ថាអនុគមនេះគឺមិនជាប់ស្មើនៅលើ r ទេយើងមានលក្ខណៈវិនិច្ឆ័យដើម្បីស្រាយថាអនុគមមួយគឺមិនមែនជាអនុគមជាប់ស្មើឥឡូវយើងពិនិត្យទៅលើលទ្ធផលសំខាន់មួយដែលយើងបានឃើញមុននេះបន្តិចតើតើជាមួយនឹងអនុគមជាប់នៅលើសំណុំកំប៉ាក់គឺជាអនុគមជាប់ស្មើហើយគ្នាយើងនឹងឃើញនៅពេលបន្តិចទៀតថាបើសិនជាយើងដកសមត្ថកម្មកំប៉ាក់ចេញលទ្ធផលនេះគឺអត់ចាំបាច់ពិតទេហើយយើងទុកត្រូវអនុគមជាប់នៅលើចន្លោះទូទៅបាទអញ្ចឹង f គឺអត់ចាំបាច់ជាប់ស្មើនៅលើចន្លោះនោះទេក៏ប៉ុន្តែទិសបត់នេះគឺទាមទារនៅលក្ខខណ្ឌកំប៉ាក់យើងយកការគឺជាសំណុំកំប៉ាក់នៃ r បាទហើយយើងសន្និដ្ឋានថា f ជាប់នៅលើការចឹងនៅត្រង់នេះគឺយើងប្រើកំប៉ាក់បែប Sweet ថាយើងស្រាយបញ្ជាក់ដោយផ្ទុយអំពីសមត្ថកម្មមានន័យថាម៉េចគឺយើងសន្និដ្ឋានថាអនុគម f គឺមិនមែនជាអនុគមជាប់ស្មើនៅលើការយើងមិនមែនជាប់ស្មើមានន័យថាគឺយើងអាចរកបានចំនួនពិតវិជ្ជមាន m រកបាន Sweet xn yn នៅក្នុងការដែលតម្លៃនៃការនៃផលដករួមទៅនឹង0ក៏ប៉ុន្តែតម្លៃនៃខាតនៃ fxn ដល់ fyn ធំជាងឬស្មើជាមួយនឹង f ហើយបន្តមកទៀតគឺយើងប្រើលក្ខខណ្ឌកំប៉ាក់យើងកំប៉ាក់គឺមានន័យថា
ជាមាន switch រង xn ការនៃ xn ដែលរួមទៅលើធាតុរបស់ការដែលយើងតាំងឲ្យអាចដោយសារតែ f គឺជាអនុគមជាប់គេមានន័យថា f នៃ xn ការគឺរួមទៅលើ f ការបាទចំពោះ yn គឺពិចារណាដូចគ្នាគឺគ្នាយើងអាចរើសបាន switch បាទ yn ការដែលជា switch រងនៃ yn គឺរួមទៅលើ a ដោយសារយើងមានលក្ខខណ្ឌតម្លៃនៃការនៃ xn ដក yn គឺរួមទៅលើ0ជានៅស្វនេះគឺយើងអាចស្រាយបានតាមវិសមភាពនៃកោណបាទ yn ការដក a បាទដូចជាឬស្មើ yn ការដកជាមួយនឹង xn ការបូកតម្លៃនៃការនៃ xn ដក a ដូចស្លាប់អញ្ចឹងនៅត្រង់នេះគឺយើងក៏ទាញបានថា f នៃ yn ការនេះក៏រួមទៅលើ fa ដែរអញ្ចឹងទាំងពីរលក្ខខណ្ឌនេះគឺមានន័យថាគឺយើងមាន f នៃ xn ការដក f yn ការគឺរួមទៅលើ0បាទតែយើងអាចសរសេរជាទម្រង់តម្លៃដែលខាតនៃ fxn ការដក fyn ការទូជាអង្គតែផ្ទុយអំពីការសន្មតខាងលើការសន្មតខាងលើនេះគឺយើងមានតម្លៃដែលខាតនៃផលដករបស់រូបភាពគឺធំជាងអង្គអញ្ចឹងសរុបមកវិញគឺមានន័យថា f គឺត្រូវតែជាប់ស្មើនៅលើការឥឡូវយើងបញ្ជាក់បន្ថែមបន្តិចនៅត្រង់នេះគឺលក្ខខណ្ឌកំបាក់គឺជាលក្ខខណ្ឌសំខាន់ជាក់ស្ដែងដូចជាអនុគម fx ស្មើ1លើ x គឺជាអនុគមជាប់នៅលើចន្លោះបើក01ក៏ប៉ុន្តែវាមិនមែនជាអនុគមជាប់ស្មើនោះទេដូចដែលយើងបានឃើញឧទាហរណ៍នៅខាងលើមុននេះហើយបើសិនជាយើងពិនិត្យទៅលើក្រាបរបស់វាមានន័យថានៅពេល x ខិតទៅដល់0ពីខាងស្ដាំធ្វើឲ្យចំណោតនៃខ្សែកោងរបស់យើងបាទកាន់តែខ្ពស់ជាងមុនដែលទាមទារ delta របស់យើងគឺបាទទាមទារ delta របស់យើងគឺទូជាងមុនដែរឥឡូវយើងពិនិត្យមើលទៅលើលក្ខណៈ switch ដែលយើងអាចប្រើដើម្បីបង្ហាញថាអនុគមនេះគឺមិនមែនជាអនុគមជាប់ស្មើចឹងយើងជ្រើសយក switch xn ស្មើ1លើ n yn ស្មើ1លើ n បូក1យើងផលដកនៃ switch ទាំងពីរនៅក្នុងតម្លៃដែលខាតគឺរួមទៅដល់0ក៏ប៉ុន្តែផលដកនៃរូបភាពរបស់ switch ទាំងពីរគឺស្មើជាមួយនឹង1អញ្ចឹងនៅត្រង់នេះគឺយើងអាចយក m ធំស្មើជាមួយនឹង1ដែលបញ្ជាក់ថាអនុគមនេះគឺមិនមែនជាអនុគមជាប់ស្មើនៅលើចន្លោះបាទ01នឹងទេសម្រាប់ថ្ងៃនេះអ្វីដែលយើងពិភាក្សាគឺពាក់ព័ន្ធជាមួយនឹងលទ្ធផលបន្ថែមទៀតទៅលើសញ្ញាណនៃភាពជាប់ដូចជាយើងមានទំនងនៃភាពជាប់ជាមួយនឹងសំណុំ connect យើងមានទស្សនៈតម្លៃកណ្ដាលហើយយើងមានសញ្ញាណនៃភាពជាប់ស្មើដែលខ្លាំងជាងសញ្ញាណនៃភាពជាប់ធម្មតាហើយអ្វីដែលយើងឃើញចុងក្រោយមុននេះបន្តិចគឺលទ្ធផលសំខាន់មួយដែលបង្ហាញអំពីទំនាក់ទំនងនៃភាពជាប់ជាមួយនឹងភាពជាប់ស្មើអ្វីដែលយើងបានឃើញគឺឃើញថាភាពជាប់ស្មើនេះគឺនាំឲ្យភាពជាប់ក៏ប៉ុន្តែភាពជាប់ជាទូទៅគឺមិននាំឲ្យភាពជាប់ស្មើនោះទេក៏ប៉ុន្តែមានករណីមួយដែលយើងអាចត្រឡប់ទៅវិញគឺជាប់នៅលើកំបាក់ជាងភាពជាប់នៅលើសំណុំកំបាក់នាំឲ្យយើងមានភាពជាប់ស្មើអញ្ចឹងនៅត្រង់នេះគឺជារឿងរ៉ាវដែលយើងបានជជែកគ្នានៅថ្ងៃនេះហើយយើងនឹងបញ្ចប់នៅត្រឹមនេះបាទអរគុណច្រើនគ្នាយើង